សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីកាលពីម្សិលមិញខ្ញុំបានធ្វើវីដេអូមួយនិយាយអំពី Huawei P20 Pro អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយចំពោះ Xiaomi ម្ដងបាទ Xiaomi គឺខ្លាំងដែរនៅប្រទេសចិនគឺខ្លាំងជាង Huawei ទៀតលក់ទូរស័ព្ទបណ្ដាច់ជាង Huawei លក់ច្រើនជាង Huawei បាទនៅខ្មែរយើងក៏មិនធម្មតាដែរឃើញហាងភាគច្រើននៅស្រុកខ្មែរយើងគឺមាន Xiaomi ច្រើនមែនទែនអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមនិយាយពីកម្ពុជាទូរស័ព្ទដៃរបស់ Xiaomi ដែលគេទើបដាក់តាំងថ្មីនេះនៅប្រទេសចិនតាបាទអញ្ចឹងថ្មីនេះក្រុមហ៊ុន Xiaomi បានធ្វើការប្រកាសបាទដាក់បង្ហាញទូរស័ព្ទដៃស៊េរីចុងក្រោយរបស់ Xiaomi Mi Max គឺ Mi Max 2S បាទយើងមើលទៅលើរូបភាពនិងវីដេអូដែលគេដាក់បង្ហាញនៅឯប្រទេសចិនកាលពីប្រហែលថ្ងៃមុនហ្នឹងបាទ Xiaomi Mi Max 2S និង Xiaomi Mi Max Series កាលពីឆ្នាំមុនហ្នឹងវាអត់មានការខុសគ្នាអីចំពោះការ design នោះទេគឺរៀងប្រហាក់ប្រហែលគ្នាគ្រាន់ថាគេ update នៅខាងក្នុងហើយវាបានបំពាក់មកនៅ RAM យ៉ាងច្រើនចាប់ពី 6GB រហូតដល់ 8GB អញ្ចឹងទៅបូកជាមួយនឹង128 internal storage រហូតទៅដល់256GB ក្រៅពីនឹងទៀតវាមិនខុសគ្នាពី Xiaomi Mi Max កាលពីចំនួនមុនទេដែលមានទំហំ 5.99 inch IPS LCD Full HD Plus display មិនថាក្រុមហ៊ុនណាទេនៅសម័យ2018នេះគឺគេផ្ដោតសំខាន់ទៅលើកាមេរ៉ាហើយនិង design បាទ Xiaomi ក៏មិនធម្មតាដែរពេលនេះគឺគាត់បានដាក់កាមេរ៉ា2នៅខាងក្រោយដែលមានទំហំដូចគ្នាគឺ12 megapixel បូកនឹង12 megapixel ប៉ុន្តែកាមេរ៉ាទាំងពីរនេះធ្វើការខុសគ្នាមួយគឺ telephoto lens មួយទៀតគឺ standard lens នៅក្នុងកាមេរ៉ានឹងដដែល Xiaomi បានធ្វើការពង្រីក sensor របស់ខ្លួនឲ្យធំជាងបាទធម្មតាដូចខ្ញុំនិយាយកាលពីវីដេអូមុននៅលើ Huawei P20 Pro អញ្ចឹងតែកាលណា sensor ធំជាងថតរូបបានច្បាស់ជាងហើយ Xiaomi នឹងបាននាំមកនៅគេហៅថា AI intelligent មានទាំង portrait mode ផងដែរហើយមាន quick charge Qualcomm 3.0 បូកជាមួយនឹងអ្វីដែលថ្មីសម្រាប់ Xiaomi Mi Max នៅសម័យនេះគឺ wireless charge បាទ Xiaomi នឹងបានបំពាក់មកនៅប្រព័ន្ធប្រតិបត្តិការចុងក្រោយរបស់ Android 8.0 បូកជាមួយនឹង MIUI 9 ដែលជា skin ផ្ទាល់របស់ Xiaomi នឹងតែម្ដងកាមេរ៉ាខាងមុខរបស់ Xiaomi Mi Max នេះគឺមិនខុសពីឆ្នាំទៅទេមានទំហំ5 megapixel បាទ5 megapixel នឹងខ្ញុំអត់ដឹងថាយ៉ាងម៉េចទេបើសិនជាគាត់ធ្វើការ optimize បានល្អដាក់ពង្រីក sensor រៀងធំបន្តិចបាទ5 megapixel ប្រហែលជាអាចគ្រប់គ្រាន់ដែរប៉ុន្តែសម្រាប់ទូទៅបាទសម័យ2018នេះគេរហូតដល់8 7 16អញ្ចឹងទៅឬក៏20ជាងអញ្ចឹងទៅហើយចំពោះការដាក់កាមេរ៉ាខាងមុខរបស់ Xiaomi Mi Max ឬក៏ Mi Max 2S នេះបាទគឺវាដាក់នៅខាងក្រោមខាងនេះវិញដែលធ្វើឲ្យខ្ញុំនិងមនុស្សមួយចំនួនផ្សេងទៀតមើលទៅវាហាក់ដូចជាអត់សូវទំនងអូខេអញ្ចឹងជាចុងក្រោយ Xiaomi Mi Max 2S ហ្នឹងមិនសូវឲ្យយើង surprise ប្រហែលទេមានន័យថាទូរស័ព្ទមួយចំនួនគេព្យាយាមកែរូបរាងកែ design របស់វាប៉ុន្តែ Xiaomi Mi Max 2S នៅឆ្នាំនេះគាត់ព្យាយាមរក្សាអា design កាលពីឆ្នាំទៅគាត់តែ update នៅ spec ខាងក្នុងតែប៉ុណ្ណឹងបូកទៅលើការអភិវឌ្ឍទៅលើកាមេរ៉ាចំណែកកាមេរ៉ាខាងមុខអត់សូវមានការអភិវឌ្ឍអីទេបាទ design វាគឺបេះបិទណាបាទទាំង build material វាក៏យ៉ាងដែរទាំង design វាទាំងទំហំវាគឺដូចគ្នាតាំងពីសម័យ Mi Max 2S កាលពីឆ្នាំទៅអូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំទៅលើ Xiaomi Mi Max 2S ហ្នឹងបាទបើសិនជាបងប្អូនចង់តាមដានជាមួយខ្ញុំសូមកុំភ្លេចជួយ subscribe ឲ្យខ្ញុំមួយផងបាយបាយ